ដំណាំទាំង10ក្នុងពិធីចូលឆ្នាំចិនដែលគេជឿថាអាចបញ្ជះគ្រោះចង្រៃបានពិធីបុណ្យចូលឆ្នាំប្រពៃណីចិនជាឱកាសពិសេសដែលអាចនាំមកនូវសិរីសួស្តីដល់ប្រជាជនតែក៏អាចនាំយកសំណាងមិនល្អប្រសិនបើធ្វើខុសដំណំមួយចំនួន 1. ហាមនិយាយពាក្យអវិជ្ជមានពាក្យទាំងឡាយណាដែលមានអត្ថន័យអវិជ្ជមានត្រូវបានហាមឃាត់ពាក្យទាំងនោះរួមមានស្លាប់ឈឺទទេខ្មោចក្របែកបាក់សម្លាប់និងច្រើនទៀតឲ្យតែមានន័យមិនល្អហេតុផលដោយសារពាក្យអវិជ្ជមាននឹងធ្វើឲ្យខ្លួនឯងក៏ដូចជាមនុស្សជាទីស្រឡាញ់ទទួលបានតែសំណាងអាក្រក់ដោយពាក្យពោលដូច្នោះដែរ 2. ហាមបែកកែវឬកញ្ចក់អ្វីមួយបែកនៅក្នុងផ្ទះនឹងធ្វើឲ្យទំនាក់ទំនងប្រត់ប្រាស់ប្រេះឆាឬបាត់បង់សំណាងបើសិនចានឬកែវធ្លាក់បែកក្នុងកំឡុងពិធីបុណ្យចូលឆ្នាំថ្មីគេត្រូវប្រមូលអំបែងរុំជាមួយក្រដាសក្រហមឬនិយាយសុំសេចក្តីសុខនិងសុវត្ថិភាពបន្ទាប់ពីចូលឆ្នាំថ្មីចប់គេខ្ចប់វាបោះទៅក្នុងបឹងឬទន្លេ 3. ហាមសម្អាតឬចោលសំរាមមុនបុណ្យចូលឆ្នាំមកដល់ជនជាតិចិនរមែងសម្អាតផ្ទះសម្បែងពួកគេជានិច្ចវាជាអត្ថន័យនៃការបោះចោលសំណាងអាក្រក់ទាំងពួងប៉ុន្តែក្នុងអំឡុងពេលនៃការប្រារព្ធពិធីមកដល់ការសម្អាតឬបោះជូតคล้ายទៅជាបម្រាមវិញការសម្អាតបោះជូតចោលសំរាមប្រៀបដូចយកសំណាងទៅក្រវាត់ចោលដូច្នោះដែរដូច្នេះគេរមែងទុកសំរាមហើយបោះវាចោលបន្ទាប់ពីថ្ងៃទី5នៃពិធីបុណ្យស្រដៀងគ្នានេះដែរការងូតទឹកនៅថ្ងៃបុណ្យចូលឆ្នាំថ្មីក៏ត្រូវបានហាម5ដូចគ្នា 4. ហាមប្រើកន្ត្រៃកាំបិតឬវត្ថុមុតស្រួចផ្សេងទៀតគេជឿថាវត្ថុមុតស្រួចអាចកាត់ទ្រព្យសម្បត្តិនិងភាពជោគជ័យរបស់គេបាននេះហើយជាមូលហេតុដែលហាងកាត់សក់ 99% ត្រូវបិទក្នុងអំឡុងពេលចូលឆ្នាំថ្មីរីឯការកាត់សក់ក៏ត្រូវបានហាម5ដែររហូតដល់ពិធីបុណ្យចាប់សពគ្រប់ 5. ហាមទៅលេងសាច់ញាតិខាងប្រពន្ធប្រពៃណីជនជាតិកូនក្រមុំត្រូវផ្លាស់ទៅរស់នៅផ្ទះកូនកំលោះបន្ទាប់ពីរៀបការរួចហើយនាងនឹងប្រារព្ធពិធីចូលឆ្នាំជាមួយសាច់ញាតិថ្លៃការវិលទៅផ្ទះឪពុកម្ដាយនៅថ្ងៃដំបូងនៃពិធីបុណ្យចូលឆ្នាំថ្មីមានន័យថានាងមានបញ្ហាជីវិតអាពាហ៍ពិពាហ៍ហើយវាអាចនាំមកនូវគ្រោះអាក្រក់ដល់គ្រួសារផងដែរយ៉ាងណាមិញស្វាមីភរិយាអាចទៅលេងសាច់ញាតិខាងប្រពន្ធក៏ដូចជាអំណោយជូនពួកគាត់បាននៅថ្ងៃទី2 6. ហាមទារបំណុលពេលចូលឆ្នាំជាពេលរីករាយដែលមនុស្សគ្រប់គ្នាត្រូវប្រារព្ធវាឡើងដែលគ្មានការព្រួយបារម្ភនានាប្រសិនបើមានអ្នកមកគោះទ្វារទារសំណាងទាំងម្ចាស់និងកូនបំណុលនឹងជួបលាភអាក្រក់ទាំងសងខាងទោះយ៉ាងណាដំណំនេះនឹងផុតក្រោយថ្ងៃទី5នៃពិធីបុណ្យរីឯការខ្ចីប្រាក់ក៏ត្រូវបានហាមផងដែរ 7. ជៀសវាងការវាយតប់និងយំលុះត្រាតែកាលៈទេសៈទាល់បំផុតទើបអាចយំបានបើពុំនោះគេជៀសបំផុតយំយែកពេលចូលឆ្នាំថ្មីចំពោះកុមារយំជាករណីលើកលែងដោយឡែកការវាយតប់នានាមិនថាក្មេងចាស់ជាដំណំដាច់ខាតព្រោះធ្វើឲ្យជីវិតក្នុងឆ្នាំថ្មីមិនសូវរលូន 8. ជៀសវាងប្រើថ្នាំជនជាតិចិនតែងតែព្យាយាមមិនលេបថ្នាំដាច់ខាតនៅរដូវចូលឆ្នាំដើម្បីកុំឲ្យពួកគេឈឺពេញ12ខែបន្ទាប់រីឯបម្រាមផ្សេងទៀតរួមមានមិនជួបគ្រូពេទ្យមិនធ្វើការវះកាត់និងមិនពិនិត្យសុខភាពឡាក់ទោះជាបែបនេះក្តីប្រសិនបើអ្នកមានជំងឺរ៉ាំរ៉ៃឬឆ្លងជំងឺធ្ងន់ធ្ងរឬគ្រោះថ្នាក់ភ្លាមនោះសុខភាពនិងសុវត្ថិភាពត្រូវតែព្យាបាលមុនគិតលើដំណំ 9. ហាមឲ្យពរឆ្នាំថ្មីដល់នរណាម្នាក់ដែលមិនទាន់ក្រោកការឲ្យពរឆ្នាំថ្មីជាប្រពៃណីដែលបានអនុវត្តជាយូរលង់ប៉ុន្តែមុនឲ្យពរត្រូវឲ្យអ្នកទទួលក្រោកពីគេងសិនប្រសិនបើដូច្នេះទេពួកគេនឹងត្រូវដេកលើគ្រែពេញមួយឆ្នាំចំណែកប្រាប់នរណាម្នាក់ឲ្យឆាប់ភ្ញាក់ក៏មិនគួរធ្វើដែរព្រោះជីវិតគេនឹងមមាញឹកជាមួយការងារពេញមួយឆ្នាំដូចគ្នា 10. ការជូនអំណោយចូលឆ្នាំថ្មីជាពេលជូនអំណោយតែអំណោយមួយចំនួនត្រូវបានហាម5នាឡិកាគឺជាអំណោយដ៏អាក្រក់បំផុតព្រោះវាប្រៀបទៅនឹងសម្លេងនៃការគោរពសព
រីឯផ្លែសារីប្រេសតំណាងឲ្យការបែកបាក់